ចាប់ដើមចេញដំណើរហើយមើលតើប្រហែលម៉ោងបើតាមការកណនាទៅខ្ញុំគិតថាប្រហែលជា6ម៉ោងណាឬ6ម៉ោងជាងអាច7ម៉ោង See you soon បាត់ដំបងចេញដំណើរហើយពីយើងមេជ្រៃចេញពីធ្វើដំណើរតាមទូកចេញពីមេជ្រៃទៅយើងបាត់ដំបង បាទនេះគឺជាវត្តឈើខ្មៅហើយហៅឈ្មោះមួយទៀតថាវត្តពិជ័យលង្កាបាទពិជ័យលង្កាវត្តនេះគឺនៅចំកណ្ដាលមាត់បឹងទន្លេសាបនៅតំបន់ព្រៃលិចទឹកបឹងទន្លេសាបហើយមានអាយុកាលជាង100ឆ្នាំហើយបាទហើយចំកណ្ដាលទឹកព័ទ្ធជុំវិញបាទទោះជាប្រជាជនយើងរស់នៅកណ្ដាលទឹកក៏ដោយក៏ខំសង់ទីធ្លាទួលមួយដើម្បីធ្វើព្រះវិហារប្រតិបត្តិសាសនាផងដែរបាទណានៅចំកណ្ដាលទឹកណាចូលនៅក្នុងខេត្តបាត់ដំបងហើយបាទវត្តឈើខ្មៅវត្តនេះល្បីល្បាញណាស់មកធ្វើអីទៅឋានណាអូខេហើយអ្នកខាងណាព្រៃតលនៅព្រៃតលណាអូមកដល់នេះដែរណាព្រៃតលមកដល់វត្តឈើខ្មៅដែរណាអូខេទៅខាងនេះKami celukan. Vọt chơi màu tình thấy cho ta không dương không chịu vén và nơi trong sông ấy nó thành bạch tầm bóng
បាក់ព្រាព្រៃទ្របអើយមកដល់បាក់ព្រាហើយបទចម្រៀងរបស់រស់សេរីយធាច្រៀងនៅទីនេះពីរស់ស្ដាប់ណាស់បាទភូមិបាក់ព្រាតើឲ្យបរោះមកនៅស្ម័គ្រចិត្តនៅជាមួយនឹងនារីនៅទីនេះបានដែររហូតទេបើពួកភូមិរបស់គាត់រស់នៅលើទឹកបែបហ្នឹងដែរហ្នឹងណាបាទតើគាត់អាចរស់នៅស្ម័គ្រចិត្តបានទេចឹងហើយបានជាក្នុងចម្រៀងហ្នឹងនៃនឹងបរោះនឹងរត់ចោលគាត់បាទហើយឥឡូវនេះមានលក់អីច្រើនជាងមុនផងកាលពីចំនួនសិស្សសង្គមរៀននិយមនោះឬក៏ចំនួនលន់នល់នោះគឺគ្មានអ្វីដូចសពថ្ងៃហ្នឹងផងចឹងហើយបានជាបរោះហ្នឹងមិនអាចពិបាកនឹងទ្រាំនៅបានបើកផ្លូវកាត់ទៀតហើយបាទបងប្អូនបើកផ្លូវកាត់ទៀតហើយគេតែជីផ្លូវកាត់ទេបានឆាប់ដល់ប៉ុន្តែបានតែទូកវាមិនធំពេកទេណាបានទៅដល់បើទូកធំផ្លូវកាត់អត់ដល់ទេបាទគាត់មួយនេះនៅភូមិបាក់ព្រាណោះប៉ុន្តែលើបាក់ព្រាហ្នឹងគឺថារត់ត្រីប្រមាណឥឡូវគឺមកកូនតូច2នាក់ហើយនឹងមានឈើយកមកបោះតង់នៅទីនេះឥឡូវចេញពីភូមិបាក់ព្រាមកដល់ភូមិណាទេនេះមានផ្ទះតែមួយទេនេះមានផ្ទះតែមួយទេប៉ុន្តែដល់ពេលឥឡូវហ្នឹងគាត់មកបោះតង់នេះហើយដើម្បីរត់ត្រីគាត់ថាបោះតង់ប្រហែលកន្លះខែអីចឹងណាហ្នឹងហើយ We are on the way to Battambang and now the water is getting shallow, subsiding. So our boat stuck, in the field. So now I have to have the boat driver to pull back to the river. River. Oh, Charlie. We'll go this way. Now. Okay, lunchtime. Oh, our lunch. Yeah. An egg, banana. Yeah, dragon fruit. Yes. Đòn sưng sằng cay. នៅសល់20 គីឡូជាងទៀតបានដល់ក្រុងបាត់ដំបងនេះមាត់ស្ទឹងសង្កែណាប៉ុន្តែនៅសល់20 គីឡូជាងទៀតបានចូលដល់ក្រុងបាត់ដំបង Finally we are cruising over 5 hours yes almost 6 hours and finally now we are getting to the pier but it's still over 10 kilometers away from here to the center. So that is the new pier. It's from here. Hello, brother. Hello. Hello.